បងប្អូនមួយចំនួនប្រហែលជាស្គាល់នេះគឺជាប្រភេទផ្លែឈើម្យ៉ាងនៅក្នុងព្រៃគឺជាផ្លែអំពៀបងប្អូនទាំងអស់គ្នាវាមានរសជាតិរាងជូរជូររាងចត់អីចឹងណាហើយវាជាប្រភេទម្យ៉ាងដែលដុះនៅក្នុងព្រៃកងកាងបាទបងប្អូនហើយនេះគឺជាសកម្មភាពពួកយើងបានមកក្នុងព្រៃកងកាងដើម្បីរករកងាវភក់ដាំបាយញ៉ាំនៅក្នុងព្រៃអីចឹងទៅហើយគាត់នេះគឺជាវ៉ានីសមុទ្រដែលជាអ្នកកាយនាំផ្លូវមករកងាវអីចឹងបងប្អូនបាទហើយពួកយើងក៏បានមកភ្លក់រសជាតិងាវអាំងងាវស្ងោរនៅក្នុងព្រៃកងកាងនេះបងប្អូនឯងដាក់ជាតិតែម្ដងជាមួយនឹងម្ជូរផ្លែអំពៀអីចឹងណាបងប្អូនបាទសូមជម្រាបសួរក៏ដូចជាសួស្ដីបងប្អូនទាំងអស់គ្នាមកទស្សនាក្នុងការរុករកងាវភក់ជាមួយយើងខ្ញុំបាទទាំងអស់គ្នាបាទហើយពួកយើងមកជាក្រុមចំនួនប្រហែលជា6ទៅ7អ្នកបងប្អូនទាំងអស់គ្នាបាទមានទាំងអ្នករត់ទុកទេសចរមានទាំងអ្នកសម្រាយរឿងមានអ្នករកងាវភក់រកក្តាមជោក្តាមអីចឹងណាបងប្អូនបាទមានច្រើនគ្នាមែនតើបាទហើយពួកយើងបដូរបរិយាកាសតែនៅទីក្រុងហ្នឹងក៏មកក្នុងព្រៃកំសាន្តមកញ៉ាំអាហារសាមគ្គីជុំគ្នាពិតជាសប្បាយមែនតើបាទវាមានអារម្មណ៍ថារីឡាក់មែនតើណាបងប្អូនទាំងអស់គ្នាបាទហើយយើងដើរជារៀងឆ្ងាយគួរសមដែរទ្រាំទៅដល់ទីតាំងគោលដៅដែលយើងត្រូវទៅរកងាវភក់អីចឹងណាបងប្អូនបាទហើយងាវភក់ពីមុនសម្បូរណាស់បងប្អូនហើយឥឡូវដោយសារតែមានការពេញនិយមក្នុងការបរិភោគពេលចឹងទៅវាចង់អស់អីចឹងណាបងប្អូនទ្រាំទៅរកបានញ៉ាំហ្នឹងគឺច្នៃពេលយូរមែនតើបាទហើយយើងដើរកាត់ភុកកាត់ផ្លូវឆ្ងាយគួរសមដែរបាទប៉ុន្តែមនោរម្យក្នុងការទៅដល់ទីតាំងនោះមែនតើបងប្អូនបាទដោយសារតែវាមានអាកាសធាតុត្រជាក់ស្រួលហើយយើងក៏បានឃើញនៅធម្មជាតិដ៏ស្រស់ខៀវខ្ចីនៅក្នុងព្រៃកងកាងអីចឹងណាបងប្អូនទាំងអស់គ្នាជាពិសេសគឺជីវៈចម្រុះនៅក្នុងព្រៃកងកាងនេះតែម្ដងបាទមានដូចជាប្រភេទក្តាមក៏ដូចជាបាក់សៃបាក់សានៅទុំលើចុងមែកឈើមែកអីចឹងហ្នឹងបងប្អូនបាទហើយឥឡូវនេះយើងក៏បានមកដល់ទីតាំងយើងកំពុងតែរៀបរកមើលកន្លែងណាដែលយើងអាចអង្គុយបានអីចឹងណាបាទជាមួយដំបងនេះយើងក៏បានរើសបានងាវមួយហើយបាទបើកឆាកដំបងយើងរើសបានងាវមួយហើយបាទហើយងាវនេះគឺពិបាករកមែនតើដោយសារតែទឹកវាអត់ទាន់នេះដាច់ហ៎បងប្អូនបាទហើយយើងរើសបានមួយទៀតគឺស្អុយបងប្អូនហ្នឹងហើយដោយសារតែឥឡូវហ្នឹងគឺវាពិបាករកមែនតើហ្មងបងប្អូនគឺបងប្អូនយើងគាត់រើសលក់ផងគាត់រើសចូលទៅញ៉ាំផងអញ្ចឹងទៅហើយវាច្រើនហើយដោយសារតែវាកើតអត់ទាន់ផងហើយផងអញ្ចឹងទៅវាធ្វើឲ្យវាមានការខ្សត់ខ្សោយមែនតើបាទយើងទៅរកប្រហែលជា2-3ម៉ោងរកបានល្មមតែមកញ៉ាំគ្នា4-5នាក់អញ្ចឹងបងប្អូនបាទហើយយើងនេះដើររស់ម្នាក់ឯងបាទផុកដល់កសบายជើងពណ៌សទៀតបងប្អូនហើយខ្ទេចខ្ទីគ្មាននៅសល់ទេបាទបើមិនសិនជាយើងមិនពាក់បាច់ជើងប៉ាត់តាមកទេវារៀងពិបាកដែរខ្លាចមុតនេះមុតនោះអញ្ចឹងណាបងប្អូនបាទហើយយើងក៏នៅតែស្វែងរកងាវឲ្យបានច្រើនដើម្បីយកទៅបរិភោគអញ្ចឹងណាបងប្អូនបាទនេះគឺជាប្រភេទរុនក្តាមច្រើនណាបងប្អូនរុនគេហៅថាក្តាមសេកក្តាមសេកណាបន្ទាប់ពីក្តាមជ័រដែលគេត្រាំហ្នឹងគឺគេយកក្តាមសេកហ្នឹងដើម្បីត្រាំធ្វើជាក្តាមប្រៃឬក៏គេយកទៅធ្វើជាបុកល្ហុងអីផ្សេងផ្សេងណាបងប្អូនបាទហើយបងវណ្ណីឥឡូវនេះគាត់កំពុងតែរកបានសំល្មមហ្នឹងគាត់ដែរបាទស្ទងប្រហែលជា4-5ងាវហើយបាទនេះគាត់ចង្អុលបង្ហាញថានេះងាវ
គាត់គោះមកហើយបាទអូធំគួសមផងគាត់ដែរបាទហើយគាត់ប្រាប់ហើយថានេះគឺជាការរករកដោយពិតពិតមិនបានយកទិញមកពីផ្សារយកមកដាក់ទេបាទបងប្អូនមួយចំនួនក៏ខមមិនថាអូវ៉ានីយកទិញមកពីផ្សារហើយយកមកដាក់បាទរកបានមិនមែនទេរកបានមែន3ខាប់អូនអស់ហើយ3ខាប់ណ៎ណាយអស់ហើយគួរជឿអត់ទេនេះគួរជឿមិនដែលសារតើកោគាត់ពីមុនគឺគាត់ជាអ្នករករកងាវភក់រាវអីយកលក់យកអីចឹងណាបងប្អូនបាទហើយម្នាក់នេះតនេមិនតែមកឡើងលើដើមឈើឆ្កឹះផុកដាក់គេបាទហើយបើពូរត់ទុកទេសវិញចង់រឹងឲ្យ BLD BL នោះចាំឆក់ឱកាសពីគេរហូតបាទខូចគេណាស់ប្រុសម្នាក់នឹងបាទហើយដងហេយើងកំពុងតែរកកលែងចង់រឹងចង់អីដេកដែរអឺសកម្មភាពក្រោយពេលដែលយើងរករកងាវភក់ហើយបាទហើយពេលនេះវណ្ណីក៏គាត់បានយកងាវនេះយកទៅលាងអឺជាមួយខ្ញុំអឺដើម្បីសម្អាតវាឲ្យស្អាតចឹងទៅយើងយកទៅស្ងោរអីចឹងណាកុំឲ្យមានភក់មានអីហូបទៅវាអាចរិះរុះចុកពោះចុកអីចឹងណាបងប្អូនទាំងអស់គ្នាបាទហើយ BL យើងអាសាបងប្អូនណាសូមសរសើរបាទអាសាខ្លាំងណាអឺបកាត់ភ្លើបកាត់អីឯណាបានតែអញ្ចឹងទេបងប្អូនបាទបានតែអញ្ចឹងទេតែបកាត់អត់ឆេះទេគេអ្នកបកាត់ដដែលហ្នឹងខំផ្លុំហងអីផងអត់ឆេះទេអត់ឆេះទេបាទហើយងាវភក់របស់យើងនេះក៏បានយកមកស្ងោឲ្យបងប្អូនទាំងអស់គ្នាបាទស្ងោពីរបីដងហ្មងហើយបានហូបចឹងណាដោយសារតែឆ្នាំងយើងវាទូចបាទឥឡូវគេឡើងលើដើមឈើថតអីណាដល់ក៏ creator នេះសាហាវហ្មងបាទឡើងម្នាក់ឯងថតម្នាក់ឯងសកម្មភាពម្នាក់ឯងបាទអត់ទេប៊ីហាប់ខ្លាំងអត់ប៊ីឡើងខ្លាំងហើយពេលនេះដែរម្នាក់ៗកំពុងតែថតឆ្នាំងងាវបាទមនុស្សមកកណោមិនថតបងប្អូនហើយនាំគ្នាទៅថតងាវអត់យល់ដែរបាទថតងាវអ្នកគ្នាណា4 5អ្នកថតអង្គុយថតឆ្នាំងងាវបាទនេះមួយថតដែរនិយាយរួមទៅឆ្នាំងងាវនេះល្បីបាទដោយសារតែយើង focus ទៅលើងាវហ៎បងប្អូនអ្នកគ្នាបាទហើយតាមដានបន្តទៀតបងប្អូនបាទមិនតន់ចប់ទេនៅច្រើនទៀតហើយនេះខ្ញុំបាទក៏កំពុងតែធ្វើទឹកត្រីដើម្បីជលក់ងាវបងប្អូនបាទហើយមុនដែលយើងយកទឹកត្រីនេះយកទៅហូបក៏យើងបានទៅរកផ្លែអំពៅសម្រាប់យកមកធ្វើម្ជូរអញ្ចឹងណាសរសើរយើងអាចបានទិញក្រូចឆ្មាឬក៏ម្ជូរ7អីដើម្បីធ្វើជាម្ជូរឲ្យបងប្អូនគឺយើងទៅដើររកផ្លែអំពៅនៅក្នុងព្រៃនឹងតែម្ដងបាទផ្លែអំពៅនេះអត្ថប្រយោជន៍មែនតើបងប្អូនធ្វើជាម្ជូរក៏បានយើងហូបលេងក៏បានណាយើងបុកអំបិលបុកអីយើងយកទៅហូបអីអញ្ចឹងណាបងប្អូនបាទហើយកាលពីនេះដែរ BL កំពុងតែឡើងលើដើមអំពីហ្នឹងដើម្បីបេះផ្លែអំពីបាទហើយឡើងទៅដល់គេថាក្រងច្រើនណាក្រងច្រើនមែនតើបាទហើយអ្នកនៅក្រោមនេះចាំថតពេលដែល BL លោតចុះវិលមកអញ្ចឹងណានិយាយលេងបងប្អូនទាំងអស់គ្នាបាទហើយយើងក៏បេះបានផ្លែអំពី3ផ្លែបាទហើយយើងបន្តទៅទៀតដើម្បីបេះឲ្យបាន4 5ផ្លែអញ្ចឹងណាដោយសារតែផ្លែអំពីវាអត់មានសូវមានសាច់ច្រើនទេដោយសារវាមានគ្រាប់ធំអញ្ចឹងណាបាទហើយបងប្អូនណាខ្លះស្គាល់ផ្លែអំពាបាទបើសិនជាស្គាល់ជួយខមមិនប្រាប់ផងហើយធ្លាប់
បរិភោគដែរឬអត់ហើយបងប្អូនខ្លះទៀតប្រហែលជាមិនស្គាល់ទេបាទជាពិសេសអ្នកដែលនៅខាងប៉ៃសមុទ្រដូចជានៅខាងកពតខាងកោះកុងគឺភីច្រើនស្គាល់ហើយផ្លែអំពៅនេះដោយសារតែខ្ញុំមិនដឹងទេថានៅខាងកែបឬខាងកំពង់សោមគឺគេមានផ្លែមានប្រៃកងកាងដូចនៅខាងកពតឬក៏ខាងកោះកុងដែរអត់ទេអញ្ចឹងខ្ញុំមិនដឹងទេបងប្អូនបើសិនជាដឹងជួយប្រាប់ផងបាទហើយនេះក្តឹបវាទូទូចនេះគឺចត់ខ្លាំងហ៎បងប្អូនណាបើសិនជាវារៀងទុំវារៀងទុំវាអឺរៀងជូជូតិចតិចវាអត់មានរសជាតិចត់ទេបងប្អូនបាទហើយឥឡូវយើងក៏បានបេះផ្លែអំពៅរួចហើយគឺយើងត្រឡប់ទៅវិញហើយបងប្អូនគឺយើងត្រឡប់ទៅវិញដើម្បីយកផ្លែអំពៅនេះចិតវាតិចតូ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 ចដូចយើងសាប់អឺស្វាយខ្ចីធ្វើម្ជូរអញ្ចឹងណាបងប្អូនបាទក្រោយពីយើងស្ងោរងាវរួចយើងក៏យកងាវទៅទុកមួយកន្លែងហើយយើងបានយកឆ្នាំងដែលស្ងោរងាវនេះគឺយើងយកមកដាក់ដាំបាយបងប្អូនអរគ្នាមើលទៅឆ្នាំងរៀងភួរតិចហើយបងប្អូនបាទប៉ុន្តែអត់អីទេយើងលាងបានស្អាតហើយបងប្អូនអរគ្នាហើយងាវអឺ2 3នេះក៏យើងបានឆ្លៀតអាំងហូបអញ្ចឹងណារសជាតិអាំងហើយរសជាតិស្ងោរក៏វាខុសគ្នាមែនតើបងប្អូនអរគ្នាពេលដែលអាំងទៅវារសជាតិឈ្ងុយជាងពេលយើងដាក់ស្ងោរអញ្ចឹងណាបងប្អូនបាទហើយយើងក៏អាំងបាន3 4ងាវទៅដើម្បីភ្លក់ឲ្យបងប្អូនទស្សនាអញ្ចឹងទៅបងប្អូនបាទហើយជាមួយនឹងម្ជូរផ្លែអំពៅនេះគឺបងប្អូនឯងពេលដែលបញ្ចូលសម្លេងនៅវីដេអូនេះគឺស្រក់ទឹកមាត់ម្ដងទៀតដល់បងប្អូននិយាយមែនគឺរសជាតិឆ្ងាញ់មែនតើហ្មងបងប្អូនវាមានជូរតិចតិចតិចហើយយើងដាក់ម្ទេសហឹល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 ទៀតដល់បងប្អូនស្រក់ទឹកមាត់ដល់បងប្អូនបាទហើយឥឡូវមកភ្លក់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបងប្អូនបាទបាទហឹមនិយាយមែនបងប្អូនបាទបញ្ចូលសម្លេងបដាស្រក់ទឹកមាត់បដាមែនតើហ្មងបងប្អូនទាំងអស់គ្នាបាទយើចង់ទៅម្ដងទៀតមែនតើបាទហើយអានេះយើងជិតដល់ទីបញ្ចប់នៃវីដេអូរបស់យើងហើយគឺយើងបានថតនៅជីវៈចម្រុះផ្សេងផ្សេងនៅក្នុងព្រៃកងកាងអីចឹងទៅបងប្អូនអរគ្នាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អរស់ស៊ីមានបានអរគុណជំរាបលាបាយបាយ